ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរ Heineken គឺជាស្រាបៀរល្បីល្បាញទូទាំងពិភពលោកនិងមានលក់នៅក្នុង192ប្រទេស Heineken Open Your World អើមកកញ្ញាសុផាវិញពាក់ព័ន្ធជាមួយនឹងបញ្ហាប្រឈមនៃការនាំចេញដែលក្រុមហ៊ុនសាលាធ្លាប់ជួបប្រទះមានអីខ្លះទៅបាទចាតែរំលែកពីរឿងនេះបន្តិចណាបាទចាអរគុណមកនៅជាមួយអាចារ្យអឺថាទៅបញ្ហាប្រឈមនឹងការនាំចេញហ្នឹងគឺអាចនិយាយថាយើងមានច្រើនដែរចាបងទី1គឺដោយគាត់និយាយចឹងគឺកសិករគាត់អត់មានជំនាញច្បាស់លាស់គាត់ដឹងតតគ្នាចាពីអឺដូនតាគាត់ចាអញ្ចឹងទៅការទី1ទៀតបញ្ហាការប្រើប្រាស់ជីគីមីចាខ្ញុំមកនិយាយពីអឺខាងមិនមែនជាសរីរាង្គចាគឺខាងមេមត់នឹងដែលគេជួបបញ្ហារាល់ថ្ងៃនេះគឺបញ្ហាគីមីចាគាត់ប្រើប្រាស់គីមីហ្នឹងគឺហួសខ្លាំងមែនទែនហួសកម្រិតចាដែលយើងមិនអាចទទួលបានចាហើយមួយទៀតគឺពេលខ្លះគាត់អត់បានយល់ថាអីគេទៅគីមីចាពេលខ្លះគាត់គិតថាអាការបាញ់ថ្នាំសម្លាប់សត្វល្អិតហ្នឹងមិនមែនជាប្រភេទគីមីទេចាជាប្រភេទជំនួយអីផ្សេងចឹងគាត់ថាគីមីលូត្រាតែដាក់នឹងគុលឬក៏អីចឹងហ្នឹងគាត់ហៅគីមីចាហើយខ្ញុំក៏ធ្លាប់បានយកមករិចរបស់កម្ពុជាយើងទៅធ្វើតេស្តចឹងយើងក៏បានទិន្នផលលទ្ធផលមកគឺគីមីហ្នឹងគឺហួសស្តង់ដារចាអញ្ចឹងយើងក៏ធ្វើការផ្សព្វផ្សាយដើម្បីឲ្យគាត់ក្រៅរំលឹកគាត់ដើម្បីគាត់ថាកាត់បន្ថយការប្រើប្រាស់ជីគីមីមិនមែនថាឲ្យគាត់ឈប់ភ្លាមទេចឹងឲ្យគាត់កាត់បន្ថយដែលដល់កម្រិតមួយដែលយើងអាចទៅទទួលយកបានចា៎ហើយមួយទៀតខ្ញុំក៏យើងមានធីមចា៎យើងមានក្រុមការងាររបស់យើងអញ្ចឹងយើងក៏ធ្វើការផ្សព្វផ្សាយទៅលើថាឲ្យជួយឲ្យគាត់នឹងព្យាយាមប្រើប្រាស់ជីសរីរាង្គរៀនដែលមានបកប្រែជាភាសាខ្មែរដើម្បីឲ្យងាយស្រួលសម្រាប់គាត់ក្នុងការប្រើប្រាស់ដែលវាមានគេហៅថាការប្រើប្រាស់តាមកម្រិតប៉ុណ្ណាដែលយើងគួរតតនៅក្នុងអាមេរិកចា៎ហើយមួយទៀតបញ្ហាប្រឈមទៀតគឺបញ្ហាការនាំចេញខុសច្បាប់ចាអញ្ចឹងយើងអាចនិយាយបានថាអាមេរិក 95% ដែលនាំចេញខុសច្បាប់ចាចាគឺទៅខាងវៀតណាមហើយនិងទៅខាងថៃចាហើយរាល់ថ្ងៃហ្នឹងគឺខាងវៀតណាមគឺជាអ្នកដើរតម្លៃទៅអាមេរិករបស់ខ្មែរយើងចាជាគាត់អ្នកជាដាក់តាមអាមេរិកតម្លៃនេះប៉ុណ្ណាអញ្ចឹងណាមិនមែនជាខាងក្រុមហ៊ុនទេដែលអ្នកដើរតម្លៃហ្នឹងចាគឺសរសៃទៅលើខាងឈ្មោះមកពីខាងវៀតណាមចាហើយបញ្ហាហ្នឹងជាបញ្ហាខ្លាំងមែនទែនអញ្ចឹងពីព្រោះថាខាងប្រទេសថៃក៏គាត់ប្រើប្រាស់អាមេរិកច្រើនដែរអញ្ចឹងបើសិនជាគាត់អាចងាកមកទិញអាមេរិកស្របច្បាប់វិញគឺមានន័យថាយើងនឹងធ្វើការនាំចេញច្រើនមែនទែនចាហើយបញ្ហាមួយទៀតគឺជាបញ្ហាដូចអបអាននិយាយអញ្ចឹងគឺការនាំចេញដែលយើងតម្លៃធនធានដើមហ្នឹងវាថ្លៃហើយដល់ពេលយើងបូកសរុបអីអីផ្សេងទៀតគឺវាឡើងថ្លៃមែនទេដែលធ្វើឲ្យអតិថិជនក្រៅប្រទេសហ្នឹងគាត់គិតថាអូអាមេរិកក៏ដែរស្គាល់ហើយហើយតម្លៃថ្លៃជាងខាងវៀតណាមទៀតដែលគេធ្លាប់ចេញធ្លាប់ទិញរាប់ឆ្នាំមកហើយចា៎នឹងអីចឹងជាដៃគូជាមួយខាងគាត់មិនស្អាតតែអាមេរិកវៀតណាមហ្នឹងគាត់ជួបបញ្ហាគីមីច្រើនក្នុងឆ្នាំ2015 2016ព្រះថាតើខាងអឺរ៉ុបគឺគាត់ខាងបដិសេធមិនទទួលទិញអាមេរិកវៀតណាមទៀតទេអញ្ចឹងហើយដែលធ្វើឲ្យវៀតណាមជនជាតិវៀតណាមហ្នឹងគាត់មកទិញអាមេរិកពីខ្មែរយើងដើម្បីយកទៅលាយដើម្បីកាត់បន្ថយជាតិគីមីឲ្យមើលទៅអាមេរិកហ្នឹងវាមានគុណភាពល្អចា៎ហ្នឹងហើយអញ្ចឹងហ្នឹងហើយជាហេតុផលដែលគាត់មកទិញអាមេរិកពីកម្ពុជាយើងចាកាន់តែច្រើនជួបបើសិនជាថ្ងៃណាមួយព្រោះឥឡូវគាត់ក៏មានការកែប្រែដែរខាងរដ្ឋខាងអីគាត់ព្យាយាមអប់រំកសិករដាំអាមេរិករបស់គាត់ដើម្បីកាត់បន្ថយការប្រើប្រាស់ជីគីមីជួបបើសិនជាគាត់មិនមានបញ្ហាគីមីទៀតទេអញ្ចឹងសួរតែគាត់មកទិញអាមេរិកពីកម្ពុជាយើងដែរទេពីព្រោះតែទិន្នផលរបស់គាត់គឺច្រើនមែនទែនគាត់នាំចេញច្រើនជាងគេលើពិភពលោកចាអញ្ចឹងហើយវាអាចថាជាបញ្ហានៅថ្ងៃមុខអញ្ចឹងខ្ញុំក៏ព្យាយាមពញ្ញុលកសិករឲ្យគាត់ងាកមកជួយមកធ្វើសហការជាមួយនឹងខាងក្រុមហ៊ុនក្នុងស្រុកដែលថាយើងអាចជួយប្រម៉ូតមករីកម្ពុជាយើងឲ្យគាត់យល់ពីច្បាស់អ្វីដែលយើងចង់បានពីគាត់មិនមែនយើងមកហ្នឹងដើម្បីទម្លាក់តម្លៃគាត់ទេចាយើងមកហ្នឹងគឺមកជួយរកទីផ្សារជូនគាត់ចឹងបាទអរគុណកញ្ញាសុផាអាចបន្ថែមពីលើហ្នឹងពាក់ព័ន្ធនឹងភាពខ្លាំងរបស់ក្រុមហ៊ុនសាលា paper តើយើងមានអីខ្លះដែលជាចំណុចខ្លាំងរបស់យើងបាទច
ចាអរគុណបងចំណុចខ្លាំងរបស់សាលា paper នឹងគឺយើងមានជារោងចក្រចារោងចក្រនឹងយើងមានបំពាក់ជាម៉ាស៊ីនសម្ងួនម៉ាស៊ីនសម្អាតនិងម៉ាស៊ីនវេចខ្ចប់ហើយថ្មីថ្មីនេះយើងបានដំឡើងម៉ាស៊ីនកិនចាកិនម្រេចទៀតអញ្ចឹងហើយយើងក៏មានជាបន្ទប់ពិសោធន៍ដែលយើងអាចធ្វើពិសោធន៍ទៅលើរូបរាងខាងក្រៅដែលមានដូចជាសាម៉ូនេឡាអេកូឡៃអញ្ចឹងពីព្រោះវាអាចមានបញ្ហាមកពីការអរដែលកសិករគាត់ហាលម្រេចនៅចិត្តសាក់ឬក៏អីអញ្ចឹងអាចសាក់គាត់អញ្ចឹងវាអាចមានបញ្ហាហ្នឹងគឺម្រេចប្រទេសអាមេរិកគឺគាត់មានតែគាត់ concern នឹងខ្លាំងជាងគេចា៎បាទបាទហើយអញ្ចឹងយើងមានជាម៉ាស៊ីនវិកខ្ចប់ទៀតចា៎ហ្នឹងហើយហ្នឹងខ្ញុំឲ្យថាជាចំណុចខ្លាំងរបស់សិលាពីព្រោះថារងាអត់ទាន់មានក្រុមហ៊ុនណាដែលគាត់មានម៉ាស៊ីនដូចខាងសិលាទេបាទចា៎អរគុណបាទវិលមកលោកគង់វិញពាក់ព័ន្ធជាមួយនឹងផលលំបាកនៃការដាំដុះម្រេចក្នុងនាមលោកជាអ្នកវិនិយោគជាម្ចាស់កសិដ្ឋានតើផលលំបាករបស់លោកមានអីខ្លះទៅមកដល់បច្ចុប្បន្ននេះបាទបាទផលលំបាកឥឡូវយើងជួបបញ្ហាគ្រោះរាំងស្ងួតជាការប្រឈមហើយយើងគិតថាឆ្នាំនេះយើងជួបដែរដូចឆ្នាំទៅប៉ុន្តែសំឡងដែរដូចជាការភ្លៀងហើយនឹងកាសធាតដូចណោយផងអញ្ចឹងយើងប្រហែលជាកិច្ចផុតឆ្នាំនេះគ្រោះរាំងស្ងួតមិនមានបញ្ហាដូចឆ្នាំទៅទេហើយការដែលយើងចង់ពង្រីកផ្ទៃដាំដុះឆ្នាំទៅក៏យើងអាចបានធ្វើបន្ថែមទៀតដែរដោយសារយើងគិតថាទឹកដែលសម្រាប់គ្រប់គុំឬការប្រភាំងគឺអត់គ្រប់គ្រាន់បាទហើយមួយទៀតកម្លាំងពលកម្មការចំណាយនៅចំការធម្មតាការរស់នៅរបស់ប្រជាជនគាត់ត្រូវការប្រាក់ខែត្រូវការអីច្រើនទៅមានកម្មភាពច្រើនទៅបាទហើយបើសិនជាទីផ្សារល្អតម្លៃយើងលក់បានល្អអញ្ចឹងយើងអាចនឹងអាច cover បានបើសិនជាឥឡូវតម្លៃយើងគុំគិតថាខ្ញុំម្រេចសេរីគិតថាខ្ញុំម្រេចដូចគេអញ្ចឹងតម្លៃម្រេចដូចគ្នាគឺតម្លៃ6រៀលអញ្ចឹងដូចគាត់ថាបើសិនជាក្រុម5រៀលអាចជួបបញ្ហាប៉ុន្តែក្នុងហ្នឹង6រៀលហ្នឹងក៏ជួបបញ្ហាហួសហើយព្រោះប្រជាជនគាត់លក់តាំងពីប្រហែលខែមុនគាត់លក់តែ16,000គឺដើម្បីយកលុយទៅសងធនាគារបាទអញ្ចឹងគាត់លក់ខ្យល់ដូចថាឥឡូវគាត់មាន1តោនគាត់លក់ឲ្យយើង1តោនតម្លៃតែ16,000គាត់ដើម្បីយកលុយទៅសងគេអញ្ចឹងដល់ពេលប្រមូលផលមកវាអត់គ្រប់ទៀតគាត់ជួបបញ្ហាហើយកាលណាប្រជាជនរបៀបដូចនឹងច្រើនគ្រួសារធ្វើឲ្យតម្លៃហ្នឹងគឺធ្លាក់តគ្នាហ្មងព្រោះកាលណាដែលគាត់ត្រូវការលុយគាត់ត្រូវការខំលក់កាលណាគាត់បខំលក់អញ្ចឹងឈ្មោះប្រកាសជាទៅទិញអាអ្នកខំលក់ដើម្បីបានតម្លៃថោកអញ្ចឹងតែគាត់ទិញបានថោកហើយគឺត្រូវតែទិញថោកបន្តទៀតអត់មានទិញថ្លៃឡើងបានទេអញ្ចឹងតម្លៃនឹងធ្លាក់សក្កមអញ្ចឹងកាលណាប្រជាជនគាត់ខ្វះខាតខ្លាំងគាត់លក់ថោកគឺធ្វើឲ្យអ្នកដែលដាំផ្សេងៗទៀតក៏មានការប៉ះពាល់ដែរបាទលើកលែងតែជាឈ្មោះឬជាក្រុមហ៊ុនគាត់ដឹងថាទិញតម្លៃមួយរៀលលក់2រៀលអានឹងគាត់ដល់ចំណាយបើណែសម្រាប់កសិករគាត់មានថ្លៃដើមគាត់ដែរបាទគាត់មានចំណាយគាត់ដែររាល់ខែរាល់ថ្ងៃរាល់ឆ្នាំដែរណាបាទអញ្ចឹងការប្រជុំទៅលើតើតម្លៃទេអញ្ចឹងបានថាដូចវល់មកមុនហ្នឹងបើសិនជាខាងរដ្ឋាភិបាលក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មគាត់ជួយផ្សព្វផ្សាយពីគុណភាពម្រេចជួយផ្សព្វផ្សាយពីបរិមាណផលិតរបស់ម្រេចខ្មែរយើងជួយផ្សព្វផ្សាយថាប្រជាជនយើងដាំម្រេចតាមលក្ខណៈដូនតាប្រពៃណីមិនប្រើប្រាស់គីមីអីហួសកម្រិតអីទេធ្វើឲ្យទទួលស្គាល់លើភពលោកថាគុណភាពម្រេចខ្មែរដូចជាគេនិយាយអញ្ចឹងបានធ្វើឲ្យជាជនយើងនឹងមានសង្ឃឹមហើយមុននឹងបានសង្ឃឹមនឹងទោះតែមានអ្នកវិនិយោគនឹងចូលមកឲ្យច្រើនតិចបាទបើកើតរោងចក្រផលិតផលកែច្នៃពូម្រេចយកទៅធ្វើបានរាប់សិបមុខទៀតផលិតផលផ្សេងផ្សេងទៀតប្រើប្រាស់ពីលើម្រេចនឹងទៅបាទអញ្ចឹងយើងខ្វះក្រុមហ៊ុនអស់ហ្នឹងដែលមកធ្វើឲ្យប្រជាជនយើងអាចដឹងថាខកគាត់ផលិតហើយដឹងមកចូលរោងចក្របាទអរគុណលោកគង់សំលួរចុងក្រោយរបស់ខ្ញុំចង់ជំរាបសួរពាក់ព័ន្ធនឹងតើលោកមានសំណូមពរអីទៅកាន់រដ្ឋាភិបាលក៏ដូចជាអ្នកវិនិយោគដំណាំម្រេចឬក៏មានមតិអីប្រាំផ្ញើប្រិមត្តទស្សនិកជនយើងបាទបាទជាយុបល់ចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់ទូទុះអាស៊ីអេនេដែលបានផ្តល់កិត្តិយសដល់ខ្ញុំបាទហើយខាងគាត់សិលាមកធ្វើជាវាគ្មិនក្នុងកម្មវិធី CEO Forum នេះហើយអ្វីដែលយើងចង់បានគឺដើម្បីយើងរងថ្ងៃគិតថាគ្រប់គ្រាន់សម្រាប់ខ្លួនឯងក៏នៅជួយដល់សង្គមមកផ្នែកជួយផ្សព្វផ្សាយដូច្នេះបើសិនជារដ្ឋាភិបាលគាត់ដាក់ផែនការច្បាស់លាស់ហើយមន្ត្រីតាមជំនាញចែកទេសទាំងអស់គាត់ផងធ្វើការហើយក្រសួងកសិកម្មនិងកម្មឬឧស្សាហកម្មអីគាត់
ធ្វើការចូលគ្នាអីល្អតិចដើម្បីទីផ្សារឥឡូវយើងកសិកម្មចឹងគេនិយាយថាពេលចុងក្រោយគឺមានបញ្ហាតាំងពីកៅស៊ូស្វាយចន្ទទីចុះឡើងចុះឡើងកាប់កៅស៊ូដាំអាមេរិកកាប់អាមេរិកដាំកៅស៊ូឥឡូវទៅទៀតចូលដល់ហ្នឹងហើយឥឡូវកៅស៊ូដែលគេកាប់ហើយឥឡូវចាប់ដាំឡើងថ្លៃវិញអ្នកខ្លះចាប់ដាំសង្កចិត្តអីអញ្ចឹងអញ្ចឹងបញ្ហាគឺសម្រាប់ប្រជាជនគឺការលក់ទេបាទការលក់បានល្អគាត់នឹងមានកម្លាំងធ្វើការលក់បានល្អតើតែមានការផ្សព្វផ្សាយបាទការផ្សព្វផ្សាយគឺប្រជាជនគាត់ខំប្រឹងធ្វើអញ្ចឹងតាមឯកជនក្រុមហ៊ុនទូចទូចធំធំឯគាត់ផ្សព្វផ្សាយពីរបស់ខ្លួនគាត់ហើយបរដ្ឋាភិបាលគាត់ផ្សព្វផ្សាយបន្ថែមទៀតអាហ្នឹងបរទេសគាត់ហិតតែជឿថែមទៀតបាទការផ្សព្វផ្សាយការតេកទាញគាត់មកយើងមិនមែនថាតែគ្រាន់តែតេកទាញគាត់មកគាត់អត់មានការលើកទឹកចិត្តគាត់ឬគាត់នៅសម្លឹងឃើញថាគាត់មកមិនដឹងថាធ្វើទៅទៅរួចអត់ព្រោះលបាំងសម្រាប់គាត់នាំចេញនៅមានប៉ុន្តែអ្នកដែលនាំចេញមិនស្របច្បាប់ដោយគាត់និយាយគេនាំទៅខាងនោះអញ្ចឹងធ្វើឲ្យគេមកបើកដើម្បីខាតគេមិនធ្វើទេគេគិតនៅដែរបើក្រុមហ៊ុនមកដើម្បីខាតក៏គាត់មិនធ្វើដែរប៉ុន្តែគាត់បើកមកគាត់ចំណេញប្រជាជនក៏ចំណេញរដ្ឋាភិបាលក៏ចំណេញទីផ្សារយើងក៏ល្អដែរបាទហើយអ្វីដែលមួយទៀតគឺយើងអត់ទាន់មានសហព័ន្ធអាមេរិកកម្ពុជាមួយយើងមានសមាគមអាមេរិកតាមខេត្តតាមស្រុកជាច្រើនអញ្ចឹងរាយបាយទាំងអស់យើងចង់ឲ្យក្រសួងជាអាណាព្យាបាលគាត់ជាអ្នកលីតបង្កើតឲ្យទៅជាសហព័ន្ធអាមេរិកកម្ពុជាមួយមកដើម្បីប្រមូលព័ត៌មានពីគ្រប់ស្ថាប័នទាំងអស់ពីក្រសួងកសិកម្មពីមន្ទីរពាណិជ្ជកម្មពីអីហ្នឹងឲ្យចូលគ្នាមកធ្វើជាគំរូមួយឲ្យចេញមកថាឥឡូវអាមេរិកខ្មែរយើងអ្នកណាមកទិញពីសហព័ន្ធក៏បានដែរហើយសហព័ន្ធក្នុងហ្នឹងគឺខាងក្នុងហ្នឹងគឺគាត់មានបែងចែកទៅមានអាមេរិកកប៉ុនមានអាមេរិកមេមត់មានអាមេរិកហ៊ុនពុំអាមេរិកមណ្ឌលគិរីកិច្ចស្ទឹងថៃព្រះវិហារសៀមរាបអីទាំងអស់គឺនៅក្នុងហ្នឹងតែមួយឯងដូច CDC គាត់អញ្ចឹងស្រាប់ចេញចូលតែមួយអញ្ចឹងចាំបើមានអាហ្នឹងមួយមកយើងអាចគ្រប់គ្រងព័ត៌មានហើយយើងអាចផ្សព្វផ្សាយបញ្ជូនព័ត៌មានដល់កសិករតាម channel ហ្នឹងវិញខ្លួនទៅទៀតរបស់ថ្ងៃយើងប្រវត្តិផ្សាយខ្លះគេដឹងខ្លះគេមិនដឹងខ្លះក៏គេមិនខ្វល់ដែរព្រោះដោយសារប្រហែលឆ្នាំហ្នឹងមរិយគាត់លក់បានគាត់មិនខ្វល់ចាប់អារម្មណ៍រឿងសមាគមរឿងសង្គមអីទេគាត់ដឹងថាលក់បានរហូតបាទប៉ុន្តែចំណុចនេះឥឡូវតម្លៃដល់6រៀលហ្នឹងអត់ទាន់ដឹងថាចុះឬឡើងក៏អត់ទាន់ដឹងដែរព្រោះប្រមូលផលពងរៀបចាប់ដើមខែក្រោយហ្នឹងហើយអញ្ចឹងប្រជាជនគាត់ក៏អត់ដឹងដែរខាងក្រុមហ៊ុនគាត់ក៏មិនក៏គាត់ថាអត់ទាន់ដឹងថាតម្លៃប៉ុន្មានគេមិនទាន់ដាក់តម្លៃឲ្យអញ្ចឹងតម្លៃស្រាប់គេដាក់ឲ្យហ្នឹងចុះបើយើងមានតម្លៃថាឥឡូវ6រៀលក៏បានដែរឬក៏7រៀលក៏បានដែរឲ្យកំណត់បានរយៈពេលចន្លោះ3ឆ្នាំឲ្យវាមាន red អត់ឲ្យក្រុមហ្នឹងអត់ឲ្យលឹះហ្នឹងអីអាចលឹះបានអាហ្នឹងបើលឹះល្អសម្រាប់ប្រជាជនបាទអរគុណលោកកុងបាទកញ្ញាសុផាមានមតិអ្វីតាមផ្ញើជុំក្រោយដោយសំណួរដែលខ្ញុំបានជំរាបសួរលោកកុងមិញដែរណាសនំពោឬក៏មតិផ្ដាំផ្ញើប្រិមត្តទស្សនិកជនឬក៏ប្រជាពលរដ្ឋដែលគាត់មានការដាំដុះមរិចហើយចង់ទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនសិលាបាទជាជុំក្រោយខ្ញុំក៏សូមអរគុណដល់ទូទាត់អាស៊ីគ្នាដែលបានផ្ដល់ឱកាសពីខ្ញុំចូលរួមក្នុងកម្មវិធីថ្ងៃនេះហើយជាចុងក្រោយខ្ញុំក៏សូមមានសំណពរខ្លះៗទៅលើទៅកសិករចាដោយសារតែយើងបានដឹងហើយថាមរិយយើងកំពុងតែជួបមួយបញ្ហាគីមីអញ្ចឹងខ្ញុំក៏នៅជាសំណពរតាមមកឲ្យសាលា Pepper សូមឲ្យគាត់ជួយកាត់បន្ថយការប្រើប្រាស់ជីគីមីអញ្ចឹងខ្ញុំនឹងអាចជាយាមជួយផ្សព្វផ្សាយទៅលើគុណភាពអាមេរិកកម្ពុជាយើងឲ្យគេបានស្គាល់កាន់តែច្រើនហើយការសនំពោទៅខាងរាជរដ្ឋាភិបាលគឺបងបងប្អូនគាត់បាននិយាយអស់ហើយក៏ខ្ញុំមានគំនិតដូចគ្នាសនំពោដូចគ្នាដែរចាឲ្យគាត់មានការជួយជ្រោមជ្រែងផ្សព្វផ្សាយពីអាមេរិកកម្ពុជាយើងឲ្យបានគេស្គាល់ទៅជាពិសេសទៅលើខាងខាងក្រសួងពាណិជ្ជកម្មឲ្យគាត់ជួយទៅមិនជំរុញចានៅពេលមានតាំងពិព័រណ៍អីជួយប្រផុសដូចថាឲ្យខាងក្រុមហ៊ុនឬក៏មានឱកាសក្នុងការចូលរួមនឹងចាចាសបផ្សាយឲ្យកាន់តែខ្លាំងចាហើយខ្ញុំជាចុងក្រោយនេះក៏សូមឲ្យទស្សនវិជ្ជាឬក៏ជាប្រជាជនខ្មែរទាំងមូលជាយាមជួយគ្រប់គ្រងផលិតផលរបស់ខ្មែរយើងការប្រើប្រាស់ផលិតផលខ្មែរយើងពីព្រោះថាតិចទៀតសាលា Pepper នឹងមានជាផលិតផលជាកញ្ចប់លក់នៅក្នុងស្រុកផងដែរចាអញ្ចឹងតែអត់ទាន់បងហើយទេយើងនឹងបង្ហាញទៅឆាប់ឆាប់ហ្នឹងបាទចាចាអញ្ចឹងពីកម្មវិធីវេទិកាអ្នកដឹកនាំធុរកិច្ចសូមគ្រប់ថ្លែងនូវគុណចំពោះលោកប៉ៅគង់ចំពោះកញ្ញាសឹងសុផាដែលបានអញ្ជើញចូលរួមកម្មវិធីប្រិមត្តទូរទស្សនិកជនជាទីគោរពអាស្រ័យដោយកម្មវិធីរបស់យើងបានមកដល់ទីបញ្ចប់
កម្មវិធីរបស់យើងសូមគោរពថ្លែងអំណរគុណដល់ប្រិយមិត្តលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ទីបញ្ចប់កម្មវិធីរបស់យើងសូមសន្យាវិលមកជួបលោកអ្នកនាងតាមពេលវេលានឹងម៉ោងដដែលខណៈពេលនេះខ្ញុំបាទរួមជាមួយនឹងវាគ្មិនសូមអរគុណសូមគោរពលា